បងប្រុសមានជាផលិតកម្ម6ដុល្លារនៅក្នុងដៃហើយនៅ តន់ទៅទិញហ៎បង OK ឥឡូវបងប្រុសគិតថាទាំងទៅទាំងមកហ្នឹងប្រហែលប្រហែលនាទីដែរ ហើយ5នាទីចេញពីកន្លែងនេះដល់បង OK អញ្ចឹងបងប្រុសណាក៏ខាងលោកគ្រូក៏មិនតម្រូវឲ្យបងប្រុសបន្ទូលប្រាប់ពីខាងលោកគ្រូដែរចំហជានាទីឲ្យដដែលចោលធម្មតាទៅខាងលោកគ្រូនឹងចាប់ប្រព័ន្ធ GPS ការពារទៅលើលេខរបស់បងប្រុសនិងសុខសុវត្ថិភាពរបស់បងប្រុសនិងស្វែងរកទីតាំងរបស់ថ្នាក់នៅផ្ទាល់ផងដែរប៉ុណ្ណា បាទបង បាទ OK ឥឡូវបងប្រុសបានអ្វីធ្វើដំណើរដែរ ខ្ញុំដើរបងចិត្តនឹងចេញតិចដល់ OK ឥឡូវបងប្រុសដាក់ទូរស័ព្ទក្នុងកប៉ាល់អាវក៏បានកប៉ាល់ខោក៏បានដែរបងណាធ្វើដំណើរទៅកុំឲ្យដាច់នាទីពីខាងខ្ញុំមកសុំបងណា ដល់បងដល់ហើយបងទិញកាតអាមួយរៀលកន្លះ6រៀលអឺ4លឹកហើយ បាទបងទិញធ្វើ 4 4លឹក ដុល្លារ1ដុល្លារចំនួន6សន្លឹកក៏បានឬបង បាទមួយរៀលកន្លះ4លឹកបង ចំនួន4ក៏បានហើយគ្រប់6ដុល្លារអញ្ចឹងណាបង ខ្ញុំកោសហ្នឹងបង បងទិញត្រីឆាមួយដប បងបងខ្ញុំកន្លែងស្ងាត់ អអូនមិនទិញកាតអូនមិនទិញ ខ្ញុំទៅរកកន្លែងស្ងាត់ហ្នឹងបងបងចាំខ្ញុំហៅលេខឲ្យបង អត់មិនអីជីវិតហើយ អឺ12 បាទឥឡូវបងប្រុសដូចថាបងប្រុសស្រាប់ពីខាងខ្ញុំតន់ទេបាញ់បាញ់ហ្នឹង ឲ្យកោសកោសកាតឲ្យបងហើយ បាទខ្ញុំមិនចង់បានផលកាតបងប្រុសចំនួន6ដុល្លារហ្នឹងនឹងយកមកធ្វើអ្វីទេមិនបានស្មើកាហ្វេខ្ញុំញ៉ាំមួយកែវផងបងយល់ទេ បាទហើយមិនឥឡូវធ្វើម៉េចបងខ្ញុំទិញកាតមកហើយ បាទអញ្ចឹងបងប្រុសទិញដល់វិធីណាក៏នឹងមិនខាងខ្ញុំមិនបញ្យល់ទាន់បងចប់បងប្រុសទិញកាតបានកាតហើយបងទិញដល់វិធីណាដែរ ទិញឲ្យលុយគេបងនៅជាប់កន្លែងហ្នឹងឥឡូវ បាទអញ្ចឹងខាងខ្ញុំសូមបញ្ជាក់ណាខាងខ្ញុំក៏គ្មានយកពេលវេលាថាមានតម្លៃណាទៅលេខឲ្យទៅកាន់ខាងបងប្រុសទេយល់ទេ បាទបងបាទ បាទឥឡូវអាចទីរកទីតាំងដែលមានប្រសិទ្ធភាពស្ងាត់តិចបានទេ បាទបងបាទ បាទហើយបងប្រុសរកក្រដាសស្អាតមួយសន្លឹកទៅដើមបាច់ជូនទៅហើយទៅ បាទហើយលេខខ្ញុំមែន